ំចេះមើលមួយអា ដីច្រើនក្តី នេះបើសិតតាការខំប្រឹងប្រែងទាំងអស់គ្នាណា រោស៊ី មកអាចៅ អឺធូបណា សាធូបចាប់ ទឹកគួយគួយ តាមពធាជ្រះថ្លា អូសាធុ អាបងប្អូនកូនក្មួយអើយ ជួយតែចាប់វគ្គចាប់ផលកសលផលបុណ្យតាមកម្លាំងសទ្ធាជ្រះថ្លា យើងបណ្ដាទៅជាតិមុខទុកជាសម្បដៃ ថ្ងៃដែលយើងស្លាប់ទាំងអស់គ្នា អញ្ចឹងណា អូយ មួយប្រុស អេ ផលសាធុសាធុ បាទ បងអើយ បើកំចូលថ្ងៃពេកណា បាទ លុយគៀបចៃបានមកកំសកចូលកប៉ៅលើ អត់ទេ លោកអាចារ្យធំអើយ សាធុ ហើយមើលដាក់បែកបែកអត់មកគួយ ហុកតល់ហើយ តាសាធុសាធុ ចាប់អ្នកចាប់ផល មើលជួយជួយមើលគ្នាផងណា សាធុ មួយប្រុសមួយស្រីកសាងខ្លោងទ្វារ ដីច្រើនដីច្រើន កាលណាល្អកាលណា សបាយដែរ បាយវត្តយើងសបាយណាស់ថ្ងៃនេះ អើយ ចាប់អ្នកចាប់ផលតាមសភា ឥឡូវវាកាត់តែទឹកគោលេង មួយប្រុស អឺបាទដែរ បាទអឺបាទដែរ គិតទេ អាអាអាឈប់ក៏ឈប់ ចម្រាក់ទៅ មួយប្រុសមានភាជ្រះថ្លា អឺចម្រាក់ កាត់អ្នកចាប់ផលតាមសភាជ្រះថ្លា តិចក្តីច្រើនក្តី ច្រើនកាលណាល្អកាលហ្នឹង ដាក់ច្រើនអត់ច្រើន ដាក់តិចអល្មម មើមបានមកផលហើយលោកអាចារ្យ ណែលោកអាចារ្យណា អឺឥឡូវអញ្ចេះ ក្នុងនាមខ្ញុំជាមេភូមិណា ឥឡូវហ្នឹងខ្ញុំសូមប្រកាសឈ្មោះសប្បុរសជនដែល សិនមើល មើលរកកន្លែងអង្គុយសិនណា ញ៉ាញ៉ាខ្ញុំទៅចាំនេះ បាបណានរក ណាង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  លោកអាចារ្យ ខ្ញុំអានឈ្មោះឲ្យចាំឲ្យពោតាមក្រោយណា ហ្នឹងហើយ ឥឡូវនេះខ្ញុំជាមេភូមិ ឥឡូវហ្នឹងប្រជាពលរដ្ឋដែលសប្បុរសជនចូលបនហ្នឹងណា អើផ្ញើហ៎ ផ្ញើមកឲ្យ ដល់ខ្ញុំអានឲ្យឲ្យពោសរុបគ្នាហ្មងទៅ ហ្នឹងហ្នឹងហ្នឹង ហ្នឹងហើយ មានដូចជាពូព្រិញ មីងប្រុញ ពូលុញ ពូប្រាក់ ម៉ាក់ ពូព្រែក ម៉ែក្មេក ពូប្រាប៉ាអាធូ ពូអាធាមីអាថាប៉ាអាធី អ៊ីសារ៉េតមេសរម អ៊ំសរី ប្តីសរុឈ្មោះពូសារ៉ាប៉ាសារ៉ៃ ប្តីសារ៉េតលិតសរងឡងសរតថតឡើងសេរី អូអូអូ អូ ទឹកឡងសរតទៅនេះទៅក្បែរព្រែក ហ្នឹងហើយ 100ដុល្លារ អូអូ ហ្នឹងហើយ អ៊ីចែហាយម្ដាយអាសែម៉ែអាសនគូកូនតាសាំណាំតាសៀន មានមីងឥតពូចិត្តមីងពួយអាមួយអងអាមួយអាត់បងណាត់បងណៅបងបោបងប៊ីបងធីថាប៉ាអាញញ អូ បាទ ញញផ្ទះទៅខាង ហ្នឹងហើយ ហ្នឹង100ដុល្លារសរុបគ្នាណា មានតាសុញតាសុញតាសុចតាលិចតាលន់តាឈន់តាឆែ ច្រាំងជំនាញ តាច្រាំងជំនាញ ហ្នឹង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 ហើយ យាយយានណា នឹងម៉ែម៉ែអាសេសាន100ដុល្លារ អូ ហ្នឹងហើយ តាបានតាបានតាបុលតាផលតាផិនតាយិនតាយ៉ែម តាផិនតាផិននៅដែលយើងស្អីក្រាំងស្អី ហ្នឹងហ្នឹងហ្នឹង តាយ៉ែមតាយាន មានប៉ាអបធិត100ដុល្លារដែរ ហ្នឹង ឥឡូវលោកអាចារ្យឲ្យពោសរុបទៅ ឆាប់បានគាត់ទៅប្រាស់នៅពៀនណា អូ ទៅសាឋានសោយសុក ឋានសោយសុក កំណត់ទ្របដែលគាត់កសាងជាតិហ្នឹងមកណា បានប្រមាណ100ដែរ វាមានចំនួន500ដុល្លាររដ្ឋអាមេរិក បាទ ចឹងសូមជូនបុណ្យកសលណា វគ្គផលទាំងអស់ជូនដល់ដែល សប្បុរសជន សប្បុរសជនដែល មានឈ្មោះរាយនេះដូចមិញ មានឈ្មោះមិញហ្នឹង សូមណែបងឯងជួយឲ្យពើថែម ណា បើចឹងទេទេ ខ្ញុំសូមលើកដៃឲ្យពូជ័យ លើកដៃ លើកដៃឲ្យពូជ័យ សម្បងរោគឲ្យណែ ពុទ្ធបរិស័ទអ្នកទាំងអស់គ្នាដែលបានចូលបន់កសាងខ្លោងទ្វារ លបងវត្តលបងវត្ត បងវត្តនេះសូមឲ្យអ្នកទាំងអស់គ្នានេះរស់ស៊ីវាបានកើតកាលវាគុំរយៈ កាត់កាត់ឆ្លោតើបងអើយកាត់ចិត្តកាត់ឆ្លោមកលបង ណែណែណែលោកអាចារ្យអើយខ្ញុំនេះមកចូលបនដែរហើយ អូ ជូនតាមកធោផងចា ណែតយកាត់ឈ្មោះដែរទៅទៅ អូកូញាប់មែនដៃខ្ញុំមិនទាន់នេះផង អើកាត់ឈ្មោះសិនចាំឲ្យបើឈ្មោះអី ចាឈ្មោះតយ អូថែមថែមថែមផ្លឹបមួយទៀតទៅបាទ តយផ្លឹប តយផ្លឹបតយ ផ្លឹបមានគូនាងឲ្យមានគូ អូអូឈ្មោះព្រោះតយផ្លឹបនោះ ឲ្យមានគូតយ អាណែតយផ្លឹបទឹកផ្លយដាក់មក5000 5000 ចាហើយឲ្យពរខ្ញុំផង បាទទេ5000នេះកសាងប្រហោងទ្វារខ្លោងទ្វារ តាក់បេបើថានិយាយបើច្បាស់ស្ដាប់ស្ដុំកសាងខ្លោងទ្វារ ខ្លោងទ្វារ នឹងលបងវត្ត អូចាសាធុសាធុអូយ គាត់ឲ្យពោសាធុមុនដល់ទៀង អាមិញមកឲ្យ ខ្ញុំ15000 អូអ៊ីតែ15000ហ្នឹងប្រាប់ខ្លាចបាត់ទេ មែនទេមិញឃើញយតយប្រាប់5000ឡើងខ្ញុំ15000 ឈ្មោះអីឈ្មោះអីឈ្មោះអី មកអ៊ីត អដាក់រិចរាយមួយទៀតទៅរកស៊ីធូ អ៊ីតរិចរាយ រិចរាយ រិចរាយចំ កុំដាក់គាត់ណាឈ្មោះ បាទរិចរាយទេដាក់តែអ៊ីតរិចបានហើយហើយ ក្អៀតរៀកមិន រីកចម្រើនរោស៊ីមានបាន ដងចម្ ចា រើន ឲ្យពរខ្ញុំមកខ្ញុំទទួលពរចា លោកអាចារ្យធំ ជូនពរជ័យដល់តែមិនគេអត់ទេអាអាផ្លោអាផ្លោអាទៅជួយសលេមលីងនៅលឺតិចបងតែថ្ងៃបណ្ណាអីដូចបងទៅ អឺ កាត់ទៅ ចាក់បងទៅ ខ្ញុំចាំ 15000 ចា គេថាយើងឲ្យពោឆ្លើនពេកវាជាប់ពាក់វគ្គមុនទៅអនាគតជាតិអត់ទេ អូ អឺ វ៉ាវ ចឹងយើងឲ្យពោតិចតិចគេប្រាថ្នាថ្លើ អូភីមកដែរ បង អូណា អូនេះនេះ20000មើលអត់បាយ មើល ទៅដាក់20000 10000ពីស្លាកតា ឈ្មោះអីឈ្មោះអី បាក់ទា ឈ្មោះក្នុងជីជាតិស្រីភីម ភីម ភីមអូដាក់ភីមចំហហ្មងទៅ ណា រ៉ូស៊ីធូ ធូ ឈ្មោះដល់មួយម៉ាត់រ៉ូស៊ីអត់មានហុង ស៊ុយដាក់ឈ្មោះទៅទេទេទៅអ៊ំ ថាតាមដល់ខ្ញុំទៅ ឈ្មោះទៅទេវាបានមកទៅទេដែរ ចំហហើយអាយុប្រមាណហើយវាទៀង សួរអាយុទេបន អេសួរអាយុ យុបាន អាយុ18ឆ្នាំ 8 10ឆ្នាំចំហហើយ ស្អីគេតាណា ហចេះធ្វើបន់ធ្វើទៀនចំហចិត្តចំហខ្លាំង ចិត្តទលាយចុះក្នុងជាតិហ្នឹងហ៎ ចាក្នុងជីជាតិស្រីភីមហ្នឹងឈ្មោះក្រាច់ អើអាយុមិញអាយុមិញនោះ8ដល់10ឯម៉ានមិញ 18 18ឲ្យចុះខាងក្រៅ ខាងក្រៅ ហាពាក់កដាល ណាអូ 25ហ្នឹង 25ចំហ ត្រូវហើយហាពាក់កដាល អត់ទេឲ្យពោបើឲ្យពោឲ្យពោបាត់ចាស់ មិញឲ្យពោខ្ញុំបន្តិចដល់ពេលឃើញគេមកសឲ្យពោ សរុបសរុបទៅ បាយអូន អឺបាទអើឲ្យពោ ចា ទាំងពីរណារោស៊ីមានបានមានសម្រស់ដូចនាងរសាខា ចា មានប្រាជ្ញាដោយព្រះមហោសថ ចា ចក្ខុមមុតដោយព្រះមោគលាន មោគលានឯមោគលាន មោគលានមានទ្រព្យធនធានដោយពុទ្ធកសេដ្ឋីដែលបណ្លៀងទៅពីបានប្តីលេសូមឲ្យបានច្រើន យកតែមួយទេ មកក៏ប្តីច្រើនយកមកធ្វើអីគេ ច្រើនមានចិត្តទលំទលាយ មកចូលអ៊ំក្រូចនេះបានប៉ុនឲ្យពោហ្នឹងហើយ អានេះដែលជាងធ្វើលបងឲ្យធ្វើវិហារយើង មានសទ្ធាចូលប៉ុនដែរ 300យកធ្វើម៉ាំធ្វើប្រអីហ่า 300គីឡូ នឹងឆ្លៀតចូលប៉ុនផងរវល់ ជូនវគ្គផលបុណ្យកុសលរបស់ណែចិត្តប៊ូម ឲ្យបូមបូម300ឯង អត់ទេបុណ្យតិចក៏ ដោយឆ្លើនក៏ដោយយើងឲ្យទៅវាមានសំពីទៅទាំងអស់គ្នាណា បាទរកស៊ីចាក់ជុំទៅជុំក្នុងទឹកចឹង អត់វត្តយើងទេមិនយកទៅបណ្ដាំប្រជែងបរទេសទេ បាទចេះអ៊ំខ្ញុំមកនឹងចង់ចេះផងចង់ថាឥឡូវហ្នឹងដាច់ដែរហ្នឹងជាងខាងគ្រឿងសំណង់គេគេទាចង់មកសុំលុយ7លានថ្លៃលបងហើយអាថ្លៃក្បាច់ សូមជូនពរជ័យលុយកាក់ទាំងឡាយដែលជាពាក្យខ្ញុំដឹងប៉ុន្តែអារឿងពេលធ្វើបន់ធ្វើទៀនពេលហ្នឹងវាមិនត្រូវពេលមកទាទេ វាកពុបបន់ណា យើងធ្វើ អត់ចឹងឯងអ៊ំ ទុក អាទិត្យមុន7លានថ្លៃលបងហើយក្បាច់ពហិហើយរូបនាគទៀតអ៊ំឯងថាថ្ងៃហ្នឹងឲ្យខ្ញុំមកយកបានពាក់កណ្ដាល យើងឲ្យហើយនៅស្ដាយសំណោះលុយកាក់ទាំងអស់អាចយកទៅវិញបានលុយធ្វើបន់ខ្ញុំធ្វើបន់បាទលុយចាពាក់ បន់អាលុយ 7លានអ៊ំឯងផងមិនផងឲ្យខ្ញុំមិនខ្ញុំប្រកាសដាច់ ចាប់សិនចាំវត្តសិនមើល ថាចាប់ចាប់ហើយក៏ខ្ញុំប្រាប់ទេអ៊ំឯងឲ្យខ្ញុំទៅខ្ញុំវាខ្វះលុយគេទារាល់ថ្ងៃនេះដែកស៊ីម៉ង់ថ្មនេះខ្ញុំទិញបានឯងខ្ញុំបង្កើតបានខ្ញុំទិញគេ ទឹកផ្ទះតុកមុខគេមុខអីអត់ខ្លាចធ្លាក់ទៅរក់ទេ បាទណែចាំធ្វើបន់ធ្វើទៀនចាប់ហើយចាំតែអ៊ំនោះទូទាត់ជូន លួចសើយ បុមាចាំខ្ញុំរាប់អីសរុបឲ្យ ទៅពីកដាលបន់កដាល លុយរាប់ឲ្យហើយទៅឲ្យហើយអូយលុយលុយនៅនេះមានដែរ ម៉ានណែ បាទមែននេះទេបាទ 1500ទៅ មែនថាទាមុខមាត់អីចឹងតែបារ៉ូស៊ីមួយវត្តទៅតទាខ្លះបាត់បាន អត់ទេបែរថានេះទេគាត់ថាវាមិនទាន់ចប់ អ៊ំ ឥឡូវចិត្តឯងយក1000ដុល្លារថាតា អរគុណណាអ៊ំ 500ក៏សាងសិន បាទប៉ុន្តែមិនជួយលួចលួចឲ្យផង ណានៅសល់ បងអី បាទ អរគុណ លោក ណាស់ មេឃុំជួយដឹងលឺណា បាទ បងប្អូនទេ ខ្ញុំជាភ្នែកជាច្រមុះហើ ប៉ុ យ ន្តែចេះឥឡូវយើងណែប្រហែលថ្ងៃទៀតហ្នឹងគេថាឲ្យក្រុមអាចារ្យយើងទាំងអស់ហ្នឹងឯង អូយលោកអាចារ្យអើយនិយាយស្រួលចាំបាច់ធ្វើវត្តចឹង វាមានអ្នកទៅទាញបតុងថាយើងទៅអាចារ្យមិនស្មោះសចឹងគេត្រូវការនេះស្អីជ្រើសរើសទៅអាចារ្យប្រចាំវត្តយើងស្អីស្អីហ្នឹងណា ហ្នឹងហើយ អាយើងចាំចូលរួមទាំងអស់គ្នាទៅអើមើលក្រុមប្រចាំលេងបត់ទៀតមើល អើនេះទៅតាមទៅដល់ រៀងរាប់ហ្នឹងរៀង ជា រាប់ហើយយ៉ាំលេង អើណាអេអេលោកអាចារ្យអេអេ ទៅអើបាយអត់ ថ្ងៃនេះលោកអាចារ្យគាត់សប្បាយចិត្តគាត់ អើលោកកដាក្រាបថ្វាយគុំអស់ទៅទៅឈប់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 អើឈប់ ទៅទៅទៅធប់ធប់សិនមានការមិនទៅ គេចូលបន់លោកអាចារ្យ វាចូលបន់ទេដល់ពេលដែលចម្រើនព្រះបដាហើយ អូអូ កដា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 ដឹងហើយបើយើងថាលេងតែយ៉ាប់ប្រមូលលុយចុងក្រោយទៅដាដាវាយគុំព្រះអង្គ អូ អូមិនទេវាយគុំលីព្រះអង្គ អត់តតត ដាក់បានណា បានដល់ លោកចម្លើយព្រះបដាតលេងឡើងទៅ ឥឡូវទៅយ៉ាំវាយហែចូលទៅចម្រើនព្រះបរិតហ្មង តតតតគាត់អេត មក ពឹងពឹងបាអេអានេះវាយវាយដាច់ជីវិតណា អូយសំបរិយមកដើមមកបងអើយតាំងយូរស្នេហានេះបានឆាត់នឹងតារងថ្ងៃកែសម្ផស្សវាមិនសូវខ្មៅជាំប្រែជាជាំខ្មៅ អើយមែនមលូមែនស្លាអីទេម៉ាក់កាយេទេតន់តាវាមិននៅដាក់តិចតិចទៅខំធ្វើខ្លួនតិចខ្លាចប្តីមានស្រីអើយហាសុំលេខទូរស័ព្ទអាវ៉ា017 71 03ដើមលេខ9បាច់បានដេកទេឯងយប់នេះទេទៅលេខឪបាក់ចិត្តនោះបាក់ចិត្តស្អប់ប្តីចំណាស់នឹងហើយនិយាយពីដើមផឹកស៊ីអួពនួរាល់ថ្ងៃហ្នឹងណាកាលពីបានគ្នាដបងនិយាយពីថាងាកកេះងាកកេះឥឡូវតែមុខឯងគេមើលឯងផ្លិចក្បាច់គុណអស់ហួសចិត្តមកអាស្នៀតចាស់ចាស់ហ្នឹងក៏ឈប់ប្រើទៀតអាមយាដកខ្ញីដាក់គេគេថាមយាស្រី100ចម្ពោះតែមកចម្ពោះឯងអត់ចេះសង្ស័យតប៉ាអើប៉ាវាសង្ស័យតាតាវាមានស្រីធ្វើភ្លុកដុតខ្មោចរាល់ថ្ងៃហ្នឹងតើដុតខ្មោចគេថ្ងៃ2ថ្ងៃ2ភ័យខ្លួនឡាច់ថ្ងៃណាងាប់ដីដុតដែរតូចចិត្តរាល់ថ្ងៃនៅតែម្នាក់ឯងយប់ជ្រៅអីខ្លាចខ្មោចដែរបាក់ចិត្តអូយយប់ស្មានហ្នឹងនៅចាំផ្លូវងុយដេកក៏ងុយឲ្យតាវាយូរថមីថមីហៅអូនឬកែហេហេតាវាឯងមកវិញហ៎អញដើរទៅឡៃដេកមិនរួយទេមកអៀវអញទៅដេកខ្ញុំដើរយោងតែអាត្មាខ្លួនឯងមិនរួចផងហើយឯងហៅខ្ញុំទៅអៀវឯងខ្ញុំអៀវរួចហីហើយយកទៅឯងចាំបាច់ធ្វើហ៎គូតញ័រល្អទេឃើញប្រុសក្មេងបានទេណោះខ្ញុំអៀវឯងរួចហីបើខ្លួនខ្ញុំខ្ញុំញ័រដើមរួចផងណាអញញ័រដែរហ្នឹងហ៎អៀវអៀវប្តីមិនរួចឯងណាអាញ៉ៃញ៉ៃញ៉ៃទេឲ្យកុំមើលបាទឡងមកណែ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 ឆេមេមរីឡើយឲ្យលឿនឡើងមកឯងស្រោតដីស្រោតពួនយប់ជ្រៅអញឡើងមិនបើញ័រចឹងវប់ស្រត់ក្រោមបាត់ទៅចុះឯងបខំឲ្យខ្ញុំអៀវឯងដឹងអាខ្ញុំវិចារអាយុចិត្តជាងឯងទេខ្ញុំដឹងហើយបើហើយយប៉េនេះម៉ាស់គេហ៎ក៏មិនឡើងវាឯងចេះតែចុះតូច3ឯងក៏បាក់ឡើងឯងបែរទៅនោះណាបែរមកមកបែរមកបែរទៅនោះស្អីគេនោះមកអានោះឆ្កែបាត់ហើយធ្វើចឹងឯងលើចឹងឯងអូយដើរប៉ុណ្ណឹងឯងដើរចេះផុតទេវាទៅជាប្តីនឹងបោចបោចដូចបងដៃវ៉ាន់ហ្នឹងងាប់ប៉ាដើរញ័រក្រដល់អើដើរភ័យភ័យមកខឹងណាអញណាប្រពន្ធចាដើរញ័រយូរដើរថាហើយបែខ្ញុំឆ្ងល់ឯងណាស្មាននឹងឯងមាត់លោឡាឯងខ្មាស់គេចិត្តខាងអេលោឡាវាទៅពីណាវាទៅណាខ្ញុំទៅយកចាយើងណាអីកុំមាត់លឺពេកខ្ញុំយកកាទេអីក្រាចដេកញ៉ៃញ៉ៃមកអីមិនមកទៅអីទៅយកឡូវបងបាទភ្លុកដុតខ្មោចបងអូបងអើយខ្មោចដុតអត់ចំណេញទេបងដុតម៉ៅអត់ចំណេញទេថ្លឹងគីឡូមកបងបាទ1គីឡូ2000 2000 50គីឡូ20ម៉ឺនមាត់លឺពេកអ្នកចិត្តខាងគេដេកគេពួនយេនិយាយរើចាចឲ្យតើក្បែរវិញណាយេដេកមកចាឡើយណាអញតាកាន់លឺដែរអ្នកចិត្តខាងគេដេកចុយម៉ោង2បងអើយជួយដល់ចេញមកជួយដល់ចេញមកជួយដល់ចេញខ្ញុំណែកុំឲ្យមាត់លឺពេកឯងដឹងទេដុតខ្មោចនៅតាមវាលស្រែសត្វឆ្កែតាមញ៉ែមេជ្រូកពាក់គ្នាលឺសូអ៊ូកអ៊ូកខ្មោចលងទាញពូកទៅជាពាក់កាឡាឃើញអាអូនបោះដៃមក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 ចាជួយដល់ចេញជួយដល់ចេញមកជួយដល់ចេញអូហើយគាត់ស្អីឯងអញចេះថាទៅយើចេះណាជំនាញផ្ទះនោះខ្ញុំឆ្ងល់ឯងមាត់លឺលឺឯងខ្មាស់គេអ្នកចិត្តខាងអត់អាមាត់លឺលឺហ្នឹងហើយតែអត់មាត់ស្ងាត់ស្ងាត់គេថាឯងជាប់គុក អើនិយាយអារឿងជាប់ ណែតាវាណាកុំស៊ីអារម្មណ៍ពេកមើលបីកុំឲ្យលេងទៅសាប៉ោះឡើយញ៉ៃតាវាដេកមកខ្ញុំប្រាប់កុំនិយាយអញខ្ពើមថ្មិញណាខ្ញុំប្រាប់ឯងរឿងមួយព្រឹកមិញខ្ញុំទៅផ្សារនេះគេល្បីថាឯងជាប់គុកលន់ខ្ញុំនេះចង់តែសើអាចចាក់វត្តដល់គុំកាជាអីហើយជាប់គុកស្អាតចឹងឯងឆ្ងល់ដល់ហើយគាត់តាមពិតឯងជាប់គុកស្អីចេញតែជឿគេចេះតែនិយាយទៅគាត់យើងស្រឡាញ់យើងចេះតែនិយាយទៅជាប់គុកមែនតែដឹងហ៎អត់ជាប់គុកទេនិយាយទៅពេកទៅប្រែឯងភ្លើភ្លើមកចុះបីឯងស៊ីផែមកលើភ្លើភ្លើចាំមិនក៏គេថាជាប់គុកណាមិនក៏គេថាជាប់គុកដឹងអីដឹងអីខ្ញុំប្រពន្ធឯងនៅមួយឯងខ្ញុំវាមិនដឹងខ្ញុំមិនជាប់គុកទេពូអញមិនទៅចឹងដែរអញផងជ្រៀងអីទៅអញភ្លេចបាត់ហើយឯងមិនជាប់គុកទេមែនទេអើអញដឹងឃើញហើយចង់ប្រាប់បងប្អូនឯងភ្លេចអញភ្លេចខ្ញុំមិនជាប់គុកទេខ្ញុំមិនជាប់គុកទេខ្ញុំមិនជាប់គុកទេកុំជឿតាមគេចាក់ចុចណាបងរវល់ប៉ុនមួយថ្ងៃអាឡៃតាដើររឿងចងអត់នៅចាប់កងទេបងទៅមើលស្បោកចងទៅពេកក្រោមទេណែក្រមុំរូបស្រស់ណែកំឡោះផោមស្អុយអាយអើយមរណភាពប្តីលើហើយស្គួតស្គួតទៅមើលលើលើប្តីឡើងមកណែឯងខ្ញុំឆ្ងល់ទូរស័ព្ទខ្ញុំឥឡូវថតឡើងចាញ់រូបទូរស័ព្ទមិនគេថតឡើងចាញ់វាចូលទឹកអីអូយអាចង់ថតអត់ចាញ់រូបសោះនេះវាចូលទឹកអីអត់ចូលទេវាខូចកាមេរ៉ាទេអត់មានខូចទេថតអត់ឃើញរូបអូយរូបថតចឹងទៅថតមិនឃើញរូបចុះមកគេមិនទូរស័ព្ទឯងទេទូរស័ព្ទឯងថត Facebook ក៏លេង Facebook លេងបានហើយឥឡូវទូរស័ព្ទខ្ញុំលេង Facebook លេងបានហើយឥឡូវមកចឹងដឹងមិនឆែកគាំងឆែកគាំងនេះចឹងដែរហ្នឹងអូចឹងមកឯងមកឯងគេទេមករបស់ខ្ញុំគេទេមកដែរលើកទៅចាំវើលេងកំឡែងហេទូរស័ព្ទខ្ញុំមិននិយាយចឹងទេទូរស័ព្ទខ្ញុំហៅឡូដុតខ្មោចបងបាយអេចូលក្នុងភួយចូលក្នុងភួយចូលក្នុងភួយចូលទៅអីក្រុងបលីកុំមាត់លឺពេកគេចិត្តខាងបាទក្រុងបលីហើយជាកងស្លាយប់តិចយើងបុកលាក់ហ្មងអើបាច់ទេមាត់លឺលឺពេកអ្នកចិត្តខាងស្មានហ្នឹងគេសម្រានលក់ហើយគេមិនទៅយើងចុះគាត់គេសម្រានលក់ហើយមាត់កុំមាត់លឺលឺពេកដេកទៅឯងមាត់លឺលឺម៉េចចុះឯងមាត់លឺលឺខ្លាចមាត់លឺលឺម៉េចខ្ញុំឆ្ងល់ឯងនិយាយលឺលឺយ៉ាងឯងដល់គេដេកពីពួនហ៎ហើយចុះខ្ញុំមកប៉ុណ្្នឹងខ្ញុំស្ងាត់មើលទៅខ្ញុំឲ្យឯងស្ងាត់មាត់ទៅគេដេកពីពួនអស់ហើយម៉ោង2ដល់ម៉ោង1ហើយមាត់លឺលឺនឹងឯងដល់គេដេកពីពួនអត់ដេកអូយឡាក់ដាក់ភ្លីភ្លើភ្លីភ្លើទេទេឯងនឹងដេកធ្វើស្អីអញនិយាយអញទេហៅខ្មោចមកលងឡើយកទៅបានហើយតោះភ្លើឡូឡូនាងណាតហ៎ឯងមកមកសុំមកផ្ទះខ្ញុំលងមកឈុតមើលសុំអាលៀនដាតអីហោះឃើញតែក្បាលមកឈុតមើលវិញអត់ទៅប៉ែហ្នឹងលើដេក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 អីភ្លឺអីភ្លឺស្អីដេកមកដេកចូលចូលមកក្រុងលីជាកថាបុកលាក់ហើយយប៉ែនេះឈួតចាដាក់ជើងទៅនោះគេឃើញបែនថែនឡើអើយស្រួលដែរលេងកំប្លែងដេកលេងនេះអត់ខ្ជិលទេដេកចឹងបានលុយដែរបីឯងឯងហាបាទឯងងល់ហ្មងមានទេដេកអីលក់កុំនិយាយអាហ្នឹងអីឯងទៅនិយាយឆ្អេះថាក្អូបអៀនណាចូលមកចូលដេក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 អើសង្សារសង្សារសង្សារមានស្នេហាទៅចេះស្រឡាញ់សង្សារសង្សារសង្សារនៅជាមួយអញលួចទៅស្រឡាញ់គេសង្សារសង្សារសង្សារស្នេហ៍ច្បោកច្បោតតិចឆេះអ៊ីសេសង្សារសង្សារសង្សារដេកក្បែរគេលួចទេរកអញស្នេហា Facebook ហើយនៅហ្នឹង វ៉ាអឺអើយចាណាគ្រិនមកលេងហ្នឹងអូឯងមកលេងតែគេម៉ោង1ម៉ោង2យប់ អើស្មានហ្នឹងមកពេលលេងអូឯងត្រឡប់ គ្រួសារឯងម៉ោង1ម៉ោង2យប់មកដាក់គេលេងយើងក្នុងមុង ណាណាម៉ោង2យប់មកលេងផ្ទះគេ ម៉ោង1ម៉ោង2យប់មកមកពេលលេងហើយ ដឹងគេរវល់ទេឯងកំពុងហាត់ក្បាច់គុណ ហ៎ សួរតាមត្រង់ សួររឿងអី ជាប់គុកមែនអី មួយមកនិយាយរឿងគុក ពីរមកនិយាយរឿងគុក អញស៊ីរឿងថ្មិញណា ដូចឈួតចឹងមកជាប់គុកមានមុខនៅហ្នឹង គេផ្អើលពេញស្រុកពេញភូមិមក ជាប់គុកអីអញ ធ្វើអីចុះ មានធ្វើអីអញរវល់តាំងឯងអញមានជាប់គុកអី នេះរវល់យ៉ាងណាក៏ដោយអារឿងជាប់គុកតឆ្លៀតមិនបានចូល ហែភ្លៀង អាហើយទេទេហើយទៅជាប់ហ៎ចុងស្អីគេស្អីគេអីយោប្រើសាររបស់ទំនើបទៀតហ៎ម៉ានឹងម៉ាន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  2 7000 អីគេអាកូថ្លៃឡាកូឡាទេណា អីអញតំចេញថ្មីហ៎ អាហ្នឹងម៉ាអីគេ អាហ្នឹងគេខ្ចក់គេខ្ចក់ គេខ្ចក់ គេខ្ចក់ឯងខ្ចក់ជើងហ្នឹង អាគេប្រើថាច់ អត់ថាច់ទេគេខ្ចក់ ហើយមួយម៉ាន គេខ្ចក់ម៉េច មួយហ្នឹង2005 ហើយមែនម៉ាគេអញដែរឃើញហ៎អីគេ អាហ្នឹងមិនគេខ្ចក់ អូហើយស្អីគេ សោ ម៉ាទូរស័ព្ទ ទៅជាកាន់ដែរ កាន់ទៅបែបទូរស័ព្ទដែរ តបាជា អើយអានេះអាកាន់អាហ្នឹងក្មេងឃើញព្រឺរោមដែរហ្នឹង ចាចាចានោះម៉ាន ស្អីគេស្អីគេ អានេះគាត់ឲ្យគាត់មើលធម៌មើលអីចឹងហ៎អេអេអេធម៌យប់មើលអាច្បាស់ចែ យ៉ាឡយមកសំលឹបបាយអាយុសំលឹបអូយអូយចាយចាយចាយសាប់សរងចាយ ហ៎ អូស្អាតស្អាតទាំងអស់អូយមិនស្អាតអូយបែនេះចូលមករីកថ្មិញឡើងប៉ាន់នេះថ្មិញថ្មិញឡើងពិនថ្មិញ អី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  អូយល្ងឹតស្លាប់ឯងអើយ ហេតម្លៃរាប់ពាន់បកាច់យកបោះចឹង មើលស្អីក៏មិនឃើញដែរ អាហ្នឹងមើលតចង់អារម្មណ៍ អាមើលចង់អារម្មណ៍ អឺងច្បាស់ចែនោះ អីគេ ឃើញព្រលឹងពាក់មីឯងកំពុងតថ្លៃក្តាមឈូស ហើយនិយាយឈួតឈួតណាអាភ្លឺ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 ទៅទៅទៅ អេមកថ្ងៃហ្នឹងតំណឹងចង់ដឹងចេះមកប្រាប់តក្រូចហើយនឹងលោកមេភូមិហ្នឹងគេដើមធ្វើបុណ្យផ្កាស្អែកនេះទៅចូលរួមគេទៅ ខ្ញុំទៅចូលបុណ្យគេ ដើម្បីកសាងវត្តយើងវត្តលងលរីក អញមិនចូលជាមួយអាណាចូលបើថា ខ្ញុំកំពុងឲ្យសួរឯងថាព្រឹកហ្នឹងខ្ញុំទៅចូលបុណ្យផ្កាមួយគេគេ ទៅណាទៅទៅខ្ញុំមិនទៅទៅរឿងអាក្រូចមួយអាចារ្យក្រូចមួយអត់ពាក់ព័ន្ធស្អប់វាឆ្លើយ ណែគេ តែគិតមើលឯងដឹងមិនទេបងប្អូនវាងាប់វាយកកប់ទៅដល់ឯងដុតសំអីទៅចឹងឯងខំមកខ្ជុំអស់មកដល់ គិតអារឿងបុគ្គលសំខាន់កសាងវត្តយើងគេធ្វើបុណ្យផ្កាប៉ុណ្ណាប៉ុណ្ណីហែមកពី ពេញកំងសតាគ្រឿងដុតហ្គាសទៀត យកមែនទេលបងគេសិតមូមតិគ្នាជាឯកឆាន់ណាគេប្ររពធ្វើ ឯកឆាន់ឯកស៊ីអីក៏ដោយអញមិនទៅទៅតែឯងទៅ មកពីរបស់ឯងឯងចូលវត្តហ្នឹងនៅតែឯងតែឯងហ្នឹងមិនឯងចូលវត្តយើងចូលវត្តបានធ្វើបុណ្យធ្វើទានបានរៀនធម៌ជុំគ្នា អូអញនៅផ្ទះក៏រៀនធម៌កើតដែរឯងចេះធម៌អញបាននៅវត្តហ្នឹង តែឯងចេះធម៌ខ្មៅហ្នឹង លបងស្អែកឃើញមុខខ្ញុំនៅវត្តហ្នឹងឯង ហើយចូលឯងចេះធម៌មកដែរឯងឯងចូលវត្តហ្នឹងចេះជាងអញបាន ខ្ញុំធម៌វាចេះវាចេះឲ្យរបៀបតាមតាមកំឡងធម៌ដូចតែឯងចេះអាធម៌ស្មោតធម៌ដុតខ្មោចតែធំព្រលឹង ធម៌ការក៏ចេះធម៌អីក៏ចេះដែរនេះចង់កំណាប់ធម៌កាយគេចង់ចង់ធម៌ការថ្ងៃនេះថ្ងៃជាវេលាកប់ថ្ងៃនេះថ្ងៃជាវេលាបើកព្រឹកព្រាមព្រាមសមាធិទីបីសាយស្មាសូយ៉ាធម៌ការចេះធម៌ការ អាហ្នឹងអាប្រូចាំមាត់ហ្នឹង ចង់កំណាប់កំណាប់ហើយកូនស្រីស្ងួនមៀងម្ដាយក្រណាំងនាងអាយតាមដោយ Facebook ហ៎ចត់អី អាហ្នឹងចាំមាត់ទេសំខាន់ដល់ពេលយើងចេះដឹងច្រើនគេសួរយើងភ្លាមយើងឆ្លើយផឹងភ្លាម អាហ្នឹងចាសួរអញមកសួរអញមកសួរអីក៏អញចេះដែរសួរមកសួរមកសួរទៅ ដាក់ទៅគាំងស្ដូលនេះ អូគាំងស្ដូល ឥឡូវសួរពីបញ្ហាធម៌ ធម៌សួរសួរ ដូចម្ដេចដែលហៅថាជីអឺអឺអីគេ ជីយន់តោ ជីយន់តោ អាអាហ្នឹងធម៌សូត្រមុតហ្នឹង នេះប្រែជាខ្មែរមក ប្រែខ្មែរបានន័យថាសុំស្អីសុកស្អីម្ដង ខុសលងងអញ្ចឹងខំថាឯងអ្នករៀនអ្នកសូត្រជីយន់តោតោជីយន់ហោះ អាហ្នឹងឯងទៅរៀនវត្តចេះធម៌អញ្ចឹង ហ្នឹងគេប្រែខ្មែរហ្នឹង អើយាយភ្លើភ្លើអញ្ចឹងឥឡូវឯងសួរឯងវិញពាក្យខ្មែរវិញអឺដោយប្តេជ្ញាហៅថាសង្គ្រាម សង្គ្រាមអាហ្នឹងគេធ្វើសង្គ្រាមការច្បាំងការប្រយុទ្ធជាមួយគ្នាហ្នឹងសង្គ្រាមហើយ សង្គ្រាមសង់សង់ហ្នឹងធ្វើផ្ទះធ្វើស្បែកអីហ្នឹងក្រៀមក្រៀមអានេះរបស់វាស្ងួតហ្នឹងប៉ុណ្ណឹង អញ្ចឹងមានន័យថាធ្វើដោយស្ងួតធ្វើដោយអត់ចេញទឹក អើឡាឡាអីគេទៀតឡាសួរអីទៀត ឥឡូវសួរទៀតដូចម្ដេចដែលហៅថាប្រលឹង អីខ្វះស្បែកជើងណាប្រលឹងហ្នឹងអាហ្នឹងគេថាដួងវិញ្ញាណយើងដែលងាប់តែនេះមរណៈអបសោខាងបាតូមរណភាពហ្នឹងយើងទៅហ្នឹងហើយប្រលឹងហ្នឹងឆ្កៃអេប្រលឹងពាក្យពីរម៉ាត់ប្រហើយនឹងលឹងលឹងតែនឹងបានន័យថាម៉េចប្រមានន័យថាប្រលឹងលឹងហ្នឹងវានៅតែលឹងហ្នឹងអឺអាយាយរឿងវត្តអាយាយរឿងចឹងអញថ្ងៃមុនអញទៅមើលគេលេងល្ខោនគេប្រកាសរឿងរឿងអីរឿងល្ខោនញាក់សាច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 ់ផ្ដាច់ប្រលឹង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 ឥឡូវទៅស្អែកចូលរួមគេបនផ្កាប៉ុណ្ណាប៉ុណ្ណីភូមិយើងអញអត់តែមនុស្សមិនចូលគេមិនចុះចឹងតើបាទកាន់រាប់ស្រាបងមកអូនអត់ទេណាផឹកណាយកវ៉ាលរក់អត់តាញៀនបានអើឥឡូវយើងហែបនផ្កាលោកអាចារ្យអីណាទៅយ៉ាំចូលរោមកអើយរោមកអូអូខ្ញុំអឺបានយកផ្កាមួយហែអង្គការចូលវត្តយើងការធ្វើបុណ្យធ្វើទានហើយហើយមគ្គផលជាស្ពានឆ្លងទៅកាន់បរៈលោកណាហើយអើអូរៀងមកដែរអើអើសប្បាយណាស់ភូមិយើងវាអញ្ចឹងហើយចាលាក់ឡើងពេកអើមួយយ៉ាំឈប់អាចស្ដាប់គ្នាបានទេណាទូទៅបានមើមើតែជួយជួយនិយាយគ្នានេះទៅឈប់សិនទៅតាអើយយើងរត់ណាយើងហើយចាមីនាងធំជាងមុននៅឡើងក្អោកអោកណាអាធំតអូកមិនយាយហើយចាអាចារ្យពាក់មីមកនេះដែលឃើញចូលវត្តគេសោះអូយប្តីខ្ញុំពិបាកអើនោះអាចារ្យគ្រឿនក៏មកដែរប្តីខ្ញុំមកហៅមកសោះនៅតែឯងអត់មកទេនៅបង្ហើយខ្មោចមួយសិនហ្នឹងហើយអូបែគេធ្វើអីគេតាំងពីពួកនរកមកហ្នឹងអេហើយយ៉ារងវើយយ៉ាអើដែរដែរដែរមកនេះវាសិតតែធ្វើបុណ្យធ្វើទានវត្តយើងជុំគ្នាណាហុយបែរនេះស្អាតដល់អីចូលលក្ខណៈឈួតហើយណែមើលគេមើលឯងផងមើលលបងឯងមើលគេមើលឯងផងណាណែអាប៉ោឡែតាម្នាក់ឯងជុំគ្នាណែណែឲ្យយល់មុខលោកមេភូមិដល់គាត់ខំទៀតសុំសុំសុំថតបងនេះសុំថតបងហេមើលមកជឿអានតែឯងមិនបានមិនចេះមិនចូលវត្តនឹងវាមានបញ្ហាអីសពតែត្រួចឯងនឹងកឹបកេងលុយហ៎ខ្ញុំមិនដែលកឹបកេងបានមកកាក់ម៉ាស៊ីនណាទេចូលមិនដែលឃើញធ្វើអីអីអត់ដែលធ្វើអីធ្វើលបងនេះសួរគិតត្រួចពិវត្តធ្វើលបងធ្វើទ្វារសង់រូបនេះអីផ្លូវអីចាក់បេតុងចាក់អីហ្នឹងមិនគាត់ឃើញខ្ញុំអ្នកធ្វើហ្នឹងហើយអីអត់ឃើញបានតែឯងដែលមកបងឯងឃើញរូបគំនូក្នុងវិហារអីហ្នឹងមិនខ្ញុំដែលឃើញលុយរែងគៀសមកបាទគៀសមកហ្នឹងបាទខ្ញុំភ័ស្តុតាងរាល់ការចំណេញចំណាយចំណូលអីខ្ញុំកត់ទាំងអស់ណាមិនខ្ញុំដែលឃើញបាទតែឯងដែលចូលវត្តផងដែលចូលវត្តមួយឆ្នាំហ្នឹងហើយចេះតែចោតគាត់ចឹងចឹងមកអញដែលចូលទៅគេទៀនគេអញដឹងថាដុតខ្មោចឯងខូចគេទៅណាទៅនឹងគេទៅ ទៅមកកាន់ណា ជុំគ្នា ទេ អរគុណលោកមកគេណាបាទអូនបើបាទអរគុណបាទរឿងខ្លីៗសិនមកទៅចប់រកមកឆ្កងសូមមេត្តាកាន់តែបន្ទោផងដែរបាទសូមអរគុណបាទសូមជម្រាបលាបាទ បាទសូមថ្លែងអំណរគុណចំពោះក្រុមកំប្លែង CVN បានមកនៅបរិយាកាសសប្បាយរីករាយជូនទៅដល់ប្រិយមិត្តទូរទស្សនិកជនបានទស្សនាកម្សាន្តគ្រប់មជ្ឈដ្ឋានផងដែរបាទសូមកុំភ្លេចនៅថ្ងៃស្អែកអញ្ជើញទៅបោះឆ្នោតឲ្យបានគ្រប់គ្នារាត្រីកម្សាន្តសន្យាថានឹងមកជួបលោកអ្នកនៅថ្ងៃសៅរ៍ក្រោយតាមពេលវេលានឹងម៉ោងដដែលសម្រាប់ពេលនេះយើងខ្ញុំទាំងអស់គ្នាសូមអរគុណសូមគោរពលា